ឡានឹងដេតយកមួយណា យក20ឡា ហ៎អត់ទេគេអត់ចឹងទេឥឡូវឥឡូវបងឯងឆ្លើយថាយកដេតណាយកដេត ជា អឺរវាងលុយ20ឡានឹងដេតយកមួយណា ដែលជាឧត្តម OK ដេតក៏ដេត OK ឥឡូវដេតទៅតបងកាមេរ៉ាទៅមួយខ្ញុំមិនដែរបងទួស្រី ពេញចិត្តស្ដោកបងអើយ របស់លោក មិនដែរអឺអូនកូនប្រុសទួប្រុស អីស្អាតមក អមអមអីគេ អោប អោអោមួយយ៉ាងអោមួយយ៉ាង ទុកស្រីគេដើរលេងអូនព្រមយកមកធ្វើសង្សារនេះគឺជាស្នេហាកាលពីក្មេងតែពេលនេះពួកខ្ញុំខំបាញ់វៃវៃវៃនៅតែដដែលពួកនេះតែជាសំណងចិត្តមកស្នេហ៍ស្នងមិនដងពេលខ្លះចង់បាត់ញ៉ាំឯកាងារធ្វើដល់ផ្លែឈើចូលផ្ទាំងអូនហើយមកអូនប្រាប់ថាភ័យវ៉ារៀនចាំពេលណានេះកូនហើយខ្ញុំប្រឹងសន្សំលុយតតែក្រុមនេះថ្ងៃនេះយំយូរណាស់អើយពេលនេះកុំប្រសាសារវងសារការសំពះ សួស្តីមនុស្សស្មោះទាំងអស់គ្នាមកកាន់វីដេអូថ្មីរបស់ខ្ញុំបាទថ្ងៃនេះគឺមកកាន់រោងការបងរតនាអ្នកគ្នាសម្រាប់រោងការរបស់គាត់នេះគឺការឲ្យមួយថ្ងៃអ្នកគ្នាតែខ្ញុំមានពេលតនេកាត់ចឹងណាព្រោះពីការគាត់ឲ្យក៏ខ្ញុំចេញថតខ្លួនឯងដើរថតនេះថតនោះយ៉ាងទៅហើយនេះជាសកម្មភាពរបស់ក្រុមការងាររៀបចំកន្លែងលោកសុនមុនអ្នកគ្នាមិញសាពះខុងបលីតែអត់បានវយដាក់ភ្លេងសុតហ្មងវារៀងអែមសែមទៅចឹងណាឆ្លាយមានប្រទេសពងមួយណាគេ កូនកម្ពុជាកូន gangster មួយមានមួយខៀមអី អត់ឃើញទៅអោខផល អឺខផលចាំនេះចុះអឺថ្ងៃកែមានអារម្មណ៍អីដែរបង អារម្មណ៍សប្បាយចិត្តរំភើបរីករាយជាខ្លាំង វាខុសប្លែកជួយភ្លើងមកវិញបាទវាខុសប្លែកពីថ្ងៃធម្មតាហ្មង វាបាក់ពណ៌នារឿងនេះ ធ្វើម៉េចថ្ងៃការថ្ងៃទូភ្ញៀវកុំឲ្យទៀវដឹងអត់ ទៀវមិន អេកុំឲ្យទៀវថ្ងៃហ្នឹង ហេបើទៀវអត់ទៀវទេព្រោះកូនល្អអត់ចេះផឹកហ៎ អឺយ៉ាងល្អវិញធ្វើម៉េចឲ្យបានថ្ងៃហ្នឹងទីត្រីទី1 អឺ72ក្បាច់មួយរាត្រី អី72ក្បាច់មួយរាត្រីអស់ចាំមែនបាទដល់ពេលខ្ញុំការចាំសុំមើល តែការរីករាយ ហ្នឹងហើយចាំមើលខ្ញុំការចាំសុំចែកម្លែកបទពិសោធន៍ OK អរគុណរាត្រីទី1មិនមែនភ័យអ្នកគ្នារាត្រីទី1 72ក្បាច់មួយរាត្រីហើយសម្រាប់នេះចាសសូយ៉ាថ្ងៃនេះគឺគាត់អ្នកដឹកដៃអ្នកនរគ្នាហើយនេះវិញគឺប្រពន្ធមកលោកគ្រូនោះអាចារ្យសមណ្ណរីគឺសិតតែកមុំកមុំស្អាតមែនតើហើយអ្នកគ្រូនាបានមានសួរទឹកមុខខខមកអ្នកនរគ្នាពេលមានសួរតែអូមានសួរបាទអ្នកគ្រូខ្ញុំសំដែងសមណាហើយនេះជាងថតនឹងជាងវីដេអូរបស់យើងមកសម្រាប់ជាងវីដេអូយើងសើចស្អាតមែនតើជាមួយជាងវីដេអូខ្ញុំមួយទៀតណា មួយពីរបីអីគេសើចច្រើនណាស់គ្នាបងឃីមវិញកាន់កាមេរ៉ាមួយខ្ញុំសិតតែកាមេរ៉ាថ្មីមែនកាមេរ៉ានេះគេចុចលណាកន្លែងហ្នឹងមែនឌឺទៅហៅឌឺ11លើ10មកនេះគ្នាអានេះក្រុមភ្លេងខ្មែរបបងគូឲ្យសម្រាប់ចុងភៅក៏ចុងភៅសូយ៉ាសម្អាការរតនាជាងថតមានដូចជាបងឃីមខ្ញុំនិងរបស់លោកគ្រូសូវងចម្រើនវរៈអីចឹងទៅហើយសម្រាប់ដេកវិញគឺដេកង B ហើយចុងភៅសូយ៉ាចលាតហើយដឹកនាំកម្មវិធីដល់លោកគ្រូចានូសវណ្ណារីហើយក៏ខាងផ្នែកសម្ភារៈខ្លះហ្នឹងក៏បងបញ្ញារតនវិចិត្រអ្នកនរគ្នាយើងចាស់ទុំឥឡូវគេហៅឡាកាត់កាស្លាយ អ្នកគ្រូលោកគ្រូក៏ចឹងដែរឥឡូវចាស់ទុំហើយនេះខាងលិចលោកគ្រូខាងលិច លិចណា បើសូមរំជើញ ឥឡូវដល់ចាស់ទុ ញា ំបណ្ដោយ តិមិត្តប្រុសស្រីសន្តានគ្នា ថាចូលឥឡូវដល់ចាស់ទុំហើយចូលកាត់កាត់ស្លាយ យើងណាទៀតណាសូមរំជើញ ហើយនេះវិញនៅវគ្គកាត់ខាន់ស្លាយសម្រាប់កម្មវិធីទាំងអស់គឺគាត់បងរតនាគឺគាត់ធ្វើនៅលើកៅអីទាំងអស់ដោយសារតែមានបញ្ហាមួយចំនួនដែលយើងអាចធ្វើកម្មវិធីនៅក្រុមបានគឺតើអ្នកគ្នាមួយឆ្នាំមួយឆ្នាំក្រុមការងាររបស់យើងការពីរមួយឆ្នាំក្រុមការងាររបស់យើងការមួយឬឥឡូវគឺចង់អស់ហើយនៅកំឡោះតែខ្ញុំឲ្យប៉ាវអ្នកគ្នាឆ្នាំក្រោយហ្នឹងអាចនឹងប៉ាវឲ្យដែរយ៉ាងទៅពីច្រើនគឺនៅខ្ញុំហ្នឹងមួយអ្នកគ្នាអញ្ចឹងជាងថតទាំងអស់គេនេះគឺមានប្រពន្ធអស់ហើយនៅឡើយតែខ្ញុំហ្នឹងគឺអត់អ្នកយកអ្នកទាំងអស់គ្នាហើយនិយាយពីថាអោបពាក់សាកវ៉ាត់របស់បងរតនាមកជុំអោបដែរខ្ញុំអត់ជុំអ្នកគ្នាដល់បកមកក្រោយវិញហើយនេះសកម្មភាពរបស់ខ្ញុំនៅពេលមុនធ្វើការអ្នកគ្នាដាក់ពេលមួយសិនអញ្ចឹងណាមួយមេមីហ្នឹងរៀបចំហូបកាហ្វេនេះមួយកែវពីរកែវមកគួចានមួយបានហើយអីសិនហើយបានយើងចាប់ផ្ដើមធ្វើការតែវីដេអូនេះត្រូវដាក់ក្បាលគេមិនខ្ជិលដាក់ក្រោយគេផុតមកអ្នកគ្នាមើងចិត្តមកអីហ្នឹងមានអីបងចិត្តឆុងឲ្យឆ្ងាញ់ណាស់នេះគាត់ចេះឆុងឲ្យខ្ញុំហូបអស់មួយកែវមានកម្លាំងធ្វើការព្រឹបតែម្ដងអញ្ចឹងវីដេអូរបស់យើងក៏មានតែប៉ុណ្ណឹងអរគុណមែនទែនសម្រាប់ចំណាយពេលទស្សនាវីដេអូមួយនេះអរគុណបាយបាយ។